អាឡឺម៉ង់ក៏ចោលការផ្ដល់យន្តហោះចម្បាំងទៅដល់អ៊ុយក្រែនរហូតមកដល់ពេលនេះអ៊ុយក្រែនបានអំពាវនាវជាថ្មីស្នើសុំការផ្គត់ផ្គង់យន្តហោះចម្បាំងជាច្រើនគ្រឿងសម្រាប់ជួយដល់កងទ័ពរបស់ខ្លួននិងកាត់បន្ថយដល់សមត្ថភាពអាវុធរបស់ទាហានរុស្ស៊ីប៉ុន្តែលោកអធិការបដីអាឡឺម៉ង់បានច្រានចោលនៅសំណើទាំងនេះសារព័ត៌មានរបស់ចក្រភពអង់គ្លេស BBC បានចេញផ្សាយកាលពីព្រឹកថ្ងៃច័ន្ទទី30ខែមករាថាលោកអូឡាសុលអធិការបដីអាឡឺម៉ង់បានផ្ដល់បទសម្ភាសន៍មួយជាមួយនឹងកាសែតរបស់អាឡឺម៉ង់ដែលបានព្រមានប្រឆាំងនឹងសង្គ្រាមដែលកំពុងតែបន្តប៉ុន្តែលោកអធិការបដីបានបដិសេធចំពោះការបញ្ជូនយន្តហោះចម្បាំងទៅកាន់ប្រទេសអ៊ុយក្រែនការច្រានចោលរបស់មេដឹកនាំក្រុងបេកឡាំងបានកើតឡើងត្រឹមតែប្រមាណថ្ងៃប៉ុណ្ណោះក្រោយការគ្រប់គ្រងរុករកដ៏ទំនើបរបស់ខ្លួនប្រភេទ Leopard 2ជាច្រើនគ្រឿងទៅជួយដល់អ៊ុយក្រែនក្រមមន្ត្រីអ៊ុយក្រែនបានស្នើដល់បណ្ដាប្រទេសជាសម្ព័ន្ធមិត្តត្រូវតែបង្កើតសម្ព័ន្ធភាពយន្តហោះចម្បាំងដើម្បីពង្រឹងនូវសមត្ថភាពកងទ័ពរបស់ខ្លួនចំណែកសហរដ្ឋអាមេរិកបានអះអាងថាក្រុងវ៉ាស៊ីនតោននឹងពិភាក្សាអំពីគម្រិតផ្ដល់យន្តហោះចម្បាំងជាច្រើនគ្រឿងយ៉ាងប្រុងប្រយ័ត្នបំផុតជាមួយនឹងក្រុងគៀវនៅថ្ងៃប្រហ័សលោកអូឡាសុលអធិការបដីអាឡឺម៉ង់បានប្រាប់ដល់កាសែត TagesSpiegel ថាគោលដៅរបស់គាត់បានផ្ដោតលើរុករក Leopard 2ផលិតដោយអាឡឺម៉ង់សម្រាប់ការបញ្ជូនទៅកាន់ប្រទេសអ៊ុយក្រែនលោកអធិការបដីបានសង្កត់ធ្ងន់ថាជាការពិតណាស់យើងបានសម្រេចចិត្តលើការបញ្ជូនរុករកហើយការពិភាក្សាដេញដោលគ្នានេះពេលក្រោយទៀតកំពុងតែផ្ទុះឡើងនៅក្នុងប្រទេសអាឡឺម៉ង់ដែលមើលទៅហាក់បីដូចជាមិនសមហេតុផលទាល់តែសោះអាឡឺម៉ង់កាលពីថ្ងៃពុធសប្តាហ៍មុនបានផ្ដល់រុករក Leopard 2ចំនួន14គ្រឿងជួយដល់ប្រទេសអ៊ុយក្រែនក្រោយរងសម្ពាធអស់រយៈពេលជាច្រើនសប្តាហ៍ពីសម្ព័ន្ធមិត្តរបស់អង្គការ NATO និងប្រទេសជាដៃគូរបស់លោកខាងលិចការសម្រេចចិត្តរបស់ក្រុងបេកឡាំងបានកើតឡើងភ្លាមៗក្រោយពេលក្រុងវ៉ាស៊ីនតោនបានសម្រេចផ្ដល់រុករកផលិតនៅអាមេរិក M1 Abram ចំនួន31គ្រឿងជួយដល់ក្រុងគៀវលោក Andriy Melnykអនុរដ្ឋមន្ត្រីក្រសួងការបរទេសអ៊ុយក្រែនបានអំពាវនាវសូមឲ្យបង្កើនសម្ព័ន្ធភាពយន្តហោះចម្បាំងដែលនឹងផ្ដល់ឲ្យអ៊ុយក្រែនជួយនឹងយន្តហោះចម្បាំងរបស់សហរដ្ឋអាមេរិកប្រភេទ F-16 និង F-35 ក៏ដូចជាយន្តហោះចម្បាំង Eurofighter, Tornado, យន្តហោះចម្បាំងរបស់បារាំងប្រភេទRafael និងយន្តហោះរបស់ Suez Gripen យន្តហោះចម្បាំងទាំងនេះនឹងកាត់បន្ថយដល់សមត្ថភាពគ្រឿងសម្ពាធរបស់ទាហានរុស្ស៊ីបាន។